ដែលមិត្តទស្សនិកជនបាទឃើញហើយថាដំណើរហាក្បួនអឺសពរបស់កញ្ញាខេមរៈស្រីពៅក៏បានរង្គិលកាន់តែឆ្ងាយទៅឆ្ងាយទៅហើយបាទសូមជម្រាបម្ដងទៀតថាសពបាទកញ្ញាខេមរៈស្រីពៅនឹងត្រូវបូជានៅឯវត្តបាទសំរោងអន្តែតស្ថិតនៅក្នុងសង្កាត់គប់ឃ្លៀងបាទខណ្ឌសែនសុខរាជធានីភ្នំពេញនេះតែម្ដងបាទប្រិមិត្តគឺជាប់នឹងផ្ទះរបស់លោកខេមរៈបាទស្រីមុនបែវបងអាប់ហាក់នៅដល់តាមរកប្រិមិត្តទស្សនិកជនបាទសូមកុំភ្លេចបាទជួយ share ម្នាក់មួយណាមួយដើម្បីចែករំលែកនៅអតិថិភាពក្នុងការហែសពរបស់កញ្ញាខេមរៈស្រីពៅដើម្បីចែករំលែកទៅដល់បងប្អូនប្រិមិត្តនិងទស្សនិកជនដែលតែងតែចូលរួមក្នុងការគាំទ្រនិងការសម្ដែងក៏ដូចជាការច្រៀងរបស់កញ្ញាផងដែរបាទជាពិសេសគឺបងប្អូនយើងនៅឯក្រៅប្រទេសបាទអញ្ចឹងសូមជួយ share ម្នាក់មួយម្នាក់មួយមកបាទបាទប្រិមិត្តទស្សនិកជនឃើញហើយថាទិដ្ឋភាពទូទៅក្នុងការដង្ហែសពរបស់កញ្ញាខេមរៈស្រីពៅបាទគឺបាទច្រើនមែនទែនបាទប្រិមិត្តបាទសូមចូលរួមរំលែកទុក្ខនៃក្រុមគ្រួសារទាំងអស់គ្នាបាទប្រិមិត្តបាទប្រិមិត្តទស្សនិកជនបាទការដង្ហែសពរបស់កញ្ញាខេមរៈស្រីពៅឥឡូវនេះជិតឈានចូលទៅដល់ផ្លូវឈានលេខ4ហើយបាទថ្ងៃទី25ខែមករាឆ្នាំបាទ
ខ្លោងទ្វារវត្តសំរោងអណ្ដែតហើយបាទប្រិមិត្តបន្តិចទៀតបាទសពបាទកញ្ញាខេមរៈស្រីពៅត្រូវបានធ្វើការបូជាហើយក៏ជាចុងក្រោយសម្រាប់ប្រិមិត្តនិងទស្សនិកជនដែរដែលគាត់ត្រូវបានលាបាទលាទាំងអាល័យលាគ្មានថ្ងៃវិលវិញនោះទេបាទប្រិមិត្តជនបាទទោះបីជាមេឃក្តៅយ៉ាងណាក្តីយើងឃើញហើយបាទក្រុមអង្គភាពភាសាព័ត៌មាននៅតែបន្តនឹងការផ្ដិតយកនៅទិដ្ឋភាពក្នុងការដង្ហែសពរបស់កញ្ញាខេមរៈស្រីពៅដដែលបាទគឺមានការផ្សាយដាច់បាទដោយសារកម្ដៅថ្ងៃក៏មានរីឯបងប្អូនប្រជាពលរដ្ឋបាទយុវជនយុវនារីនៅតែបន្តនឹងការដល់ដង្ហែសពខេមរៈស្រីពៅយ៉ាងច្រើនអកតែម្ដងបាទប្រិមិត្តទស្សនិកជននេះហើយបាទគឺជាតារាចម្រៀងដ៏ល្បីល្បាញបាទគឺកញ្ញាខេមរៈស្រីពៅដែលធ្វើឲ្យបងប្អូនបាទនៅតែសោកស្ដាយ
បាទគឺសោកស្ដាយទៀតបាទគ្មានអ្វីនឹងអាចជួយគាត់បានទេបាទមានតែសម្រក់ទឹកភ្នែកបាទតែប៉ុណ្ណោះបាទប្រិមិត្តទស្សនិកជននៅឯកំបុកកាមេរ៉ារបស់ខ្ញុំបាទនេះឃើញហើយថាតារាចម្រៀងប្រចាំនៅផលិតកម្មហងមាសគឺលោកសុករក្សាព្រមទាំងតារាចម្រៀងនិងតារាសំតែងមកជាច្រើនទៀតកំពុងតែធ្វើដំណើរហែហមបាទដើម្បីហែសពរបស់កញ្ញាបាទខេមរៈស្រីពៅទៅបូជានៅឯវត្តសំរោងអណ្ដែតផងដែរបាទប្រិមិត្តបាទអរគុណច្រើនសម្រាប់ប្រិមិត្តដែលចូលរួមទេសនាបាន100នាក់ហើយបាទឃើញថាមិញហ្នឹងដាច់រហូតអញ្ចឹងទៅធ្វើឲ្យការផ្សាយផ្ទាល់របស់យើងមានការរអាក់រអួលផងដែរឥឡូវនេះមេឃក្តៅទៀតហើយបាទប្រិមិត្តបាទប្រិមិត្តទស្សនិកជនដែលកំពុងទេសនាទិដ្ឋភាពទូទៅបាទក្នុងការដង្ហែសពក៏ដូចជាបូសពរបស់កញ្ញាខេមរៈស្រីពៅដែលជាប្អូនបង្កើតបាទរបស់លោកខេមរៈភិរុនក៏ដូចជាប្អូនរបស់លោកខេមរៈស្រីមុនផងដែរឥឡូវនេះបាទសពរបស់ខេមរៈស្រីពៅបានកំពុងតែធ្វើការបាទហែឆ្លងកាត់នៅឯផ្សារបាទឈូកមាសបាទប្រិមិត្តសូមជម្រាបផងដែរថាខេមរៈស្រីពៅគឺជាប្អូនបង្កើតរបស់លោកខេមរៈស្រីមុនក៏ជាតារាចម្រៀងដ៏ល្បីល្បាញបាទប្រចាំនៅព្រះរាជាណាចក្រកម្ពុជារបស់យើងដែរឥឡូវនេះបាទយើងសោកស្ដាយសោកស្ដាយជាពន់ពេកបាទខេមរៈស្រីពៅត្រូវបានលាចាកលោកនេះហើយបាទលាគ្មានថ្ងៃវិលវិញនោះទេបាទប្រិមិត្តប្រិមិត្តទស្សនិកជនបាទសូមបញ្ជាក់ផងដែរថាកញ្ញាខេមរៈស្រីពៅបានទទួលមរណភាពនៅថ្ងៃទី25វេលាម៉ោង1ជាងបាទក្នុងខែមករាឆ្នាំ2019សូមបាទប្រិមិត្តឥឡូវនេះកន្ទុយបាទក្នុងការហែសព
របស់កញ្ញាខេមរៈសីពៅគឺវែងមែនទែនហើយមានអ្នកការចូលរួមរហូតដល់ទៅ 70,000 អ្នកឯនោះបាទប្រិមិត្តបាទរីឯបងប្អូនប្រជាពលរដ្ឋដែលតាមដងផ្លូវដូចយើងបានជម្រាបចឹងថាអ្នកខ្លះកាន់ធូបអ្នកខ្លះកាន់ទៀនអ្នកខ្លះកាន់បច្ច័យដើម្បីចូលរួមចូលបុណ្យចូលរួមរំលែកទុក្ខទៅដល់ក្រុមគ្រួសារនៃសពរបស់លោកខេមរៈភិរុនក៏ដូចជាខេមរៈស្រីមុនផងដែរបាទប្រិមិត្តយើងសោកស្ដាយបាទជាទីបំផុតដោយសារតែកញ្ញាខេមរៈស្រីពៅដែលមានសំនៀងដ៏ពីរោះបាទក្រអួនបាទជាប់ចិត្តដិតអារម្មណ៍ជាមួយនឹងបងប្អូនប្រជាពលរដ្ឋក៏ដូចជាប្រិយមិត្តថាតែងតែចូលរួមការគាំទ្រការច្រៀងបទកន្ទ្រឹមរបស់កញ្ញាផងដែរបាទប្រិមិត្តឥឡូវនេះយើងឃើញហើយថាវត្តមានរបស់លោកហេងឡុងដែលជាប្រធានសមាគមសិល្បៈបាទនិងអ្នកនាងឆនឆាលក្ខណាព្រមទាំងតារាចម្រៀងតារាសម្ដែងល្បីល្បីទៀតនៅព្រះរាជអាណាចក្រកម្ពុជារបស់យើងក៏បានចូលរួមក្នុងការដង្ហែសពនេះដែរបាទជាពិសេសគឺការកាន់កំរងការតល់តែម្ដងបាទប្រិមិត្តនេះនៅខាងមុខនេះបាទយើងឃើញហើយសូមជម្រាបដល់ប្រិមិត្តទស្សនិកជនដែរថារាល់ការផ្សាយផ្ទាល់របស់ RKA Media Alliance យើងខ្ញុំក៏ទទួលនៅការផ្សព្វផ្សាយនៅផលិតផលនៅស្ពតពាណិជ្ជកម្មផងដែរលោកអ្នកអាចតំណាក់តំណងទៅតាមលេខទូរស័ព្ទ0175051 0965555807បាទលោកអ្នកអាចចូលរួមការផ្សព្វផ្សាយជាមួយនឹង KA ធ្វើឡាញលោកអ្នកក៏ទទួលចូលរួមក្នុងការកិច្ចការសង្គមនិងសប្បុរសផងដែររាល់ការផ្សព្វផ្សាយផលិតផលរបស់លោកអ្នកដែលអាចប៉ះពាល់ដល់សុខភាពបងប្អូនជាប្រវត្តិបាទដូចជាស្រានិងបារីហើយយើងខ្ញុំមិនធ្វើការផ្សាយជូននោះទេបាទប្រិមិត្តឥឡូវនេះក្បួនដង្ហែសពរបស់កញ្ញាខេមរៈសីពៅបានឈានចូលមកដល់ផ្លូវបូតុងមួយហើយបាទប្រិមិត្តបាទសូមជម្រាបផងដែរទៅដល់ប្រិមិត្តទាំងទស្សនិកជនដែលកំពុងទស្សនាបាទការដង្ហែសពរបស់កញ្ញាខេមរៈសីពៅឆ្ពោះទៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីរួចវិលត្រឡប់ចូលមកដល់វត្តសំរោងអណ្ដែតវិញបាទប្រិមិត្តបាទយើងឃើញហើយនៅតាមដងផ្លូវនេះនេះបាទបងប្អូនប្រជាពលរដ្ឋបាទអ្នកខ្លះកំពុងតែត្រអូយំបាទសាច់ញាតិក៏ដូចជាបាទក្រុមគ្រួសារក៏ដូចជាអ្នកចូលរួមក្នុងក្រុមសិល្បៈដូចគ្នាបាទនៅតែមិនអស់អាល័យចំពោះកញ្ញាខេមរៈស្រីពៅតែគាត់គឺជាតារាចម្រៀងបាទថ្មីហើយនៅវ័យក្មេងបាទគឺសោកស្ដាយមែនទែនបាទប្រិមិត្តបាទឥឡូវនេះដំណើរហើយបាទបានចូលទៅផ្លូវបាទសហព័ន្ធរុស្ស៊ីបាទនឹងវិលត្រឡប់មកឯវត្តបាទសំរោងអណ្ដែតវិញបាទប្រិមិត្តសូមចូលរួមរំលែកទុក្ខនៃក្រុមគ្រួសារនៃសពរបស់លោកខេមរៈស្រីមុនក៏ដូចជាលោកខេមរៈភិរុនផងដែរ